បាទបាទខ្ញុំសូមជម្រាបបាទរមណីយដ្ឋាននេះដែរបើយើងជិះមកពីទីរួមខេត្តតាកែវគឺយើងជិះមកត្រង់ជិះមកត្រង់ដល់ផ្សារតំបន់ពួកផ្សារតំបន់ប្រហែលជា5ម៉ែត្រដល់ផ្សារបាទខ្ញុំសូមជម្រាបបាទរមណីយដ្ឋាននេះដែរបើយើងជិះមកពីទីរួមខេត្តតាកែវគឺយើងជិះមកត្រង់មកជិះមកត្រង់ដល់ផ្សារតន្លាប់ពោះផ្សារតន្លាប់ប្រហែលជា500ម៉ែត្រដល់ផ្សារដើមតពោបត់ស្ដាំចូលមកប្រហែលជា2គីឡូដីបងប្អូននឹងឃើញរមណីយដ្ឋាននេះខ្ញុំបាទផ្ទាល់ហើយថ្ងៃនេះដែរខ្ញុំនាំពុកម៉ែបងប្អូនមកទស្សនារមណីយដ្ឋានមួយកន្លែងដែលស្ថិតនៅស្រុកគិរីវង្សខេត្តតាកែវហើយរមណីយដ្ឋាននេះដែរគឺឈ្មោះថារមណីយដ្ឋានជ្រោះផ្អោកហើយនេះឱកាសបន់ជុំបន់នេះដែរគឺមានញាតិទេសចរទាំងក្នុងប្រទេសទាំងក្រៅប្រទេសមកលេងទស្សនាជាច្រើនក្នុងឱកាសបន់ទី10នេះហើយទឹកខ្ញុំកន្លែងមកទៅវាមានទឹកជាច្រើនដោយសារតែប៉ុន្មានថ្ងៃមុនវាមានព្យុះភ្លៀងដូច្នេះហើយទើបវាមានទឹកច្រើនបាទហើយរមណីយដ្ឋាននេះដែរមានលក់ជាវត្ថុអនុស្សាវរីយ៍ដូចជាមានលក់ជាកាដូសម្រាប់បងប្អូនមកលេងនៅទីនេះផងដែរហើយបើគិតជាមនុស្សវិញបាទមកលេងនៅទីនេះមិនតិចជាងyou